Good morning, everyone. Welcome to Study English. Today we study about basic English class, Unit 5, long vowel O, spelling sound on បាទជំរាបសួរកូនទាំងអស់គ្នាក៏ដូចជាអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នានៅតាមប្រព័ន្ធអនឡាញនៅតាមប្រព័ន្ធ YouTube ក្តីថ្ងៃនេះលោកគ្រូបន្តមេរៀនទី5នៅក្នុងថ្នាក់ភាសាអង់គ្លេសមូលដ្ឋានយើងរៀនអំពីសារៈអូវែងការប្រកបពាក្យសំឡេងអូនមុនចូលដល់មេរៀនសូមកូនទាំងអស់គ្នាជួយចុចពាក្យ Subscribe ដល់ Channel របស់លោកគ្រូម្នាក់មួយផងអូខេតោះ Let's go ឥឡូវយើងរៀនប្រកបពាក្យអង់គ្លេសសំឡេងអូនអក្សរ ONE KONE សំឡេងអូនយើងយកព្យញ្ជនៈមកផ្សំនៅខាងដើមដូចជាអក្សរ B អក្សរ B បូកឲ្យ ONE ទៅជាបើអូនបូនអូខេបូនបើអូនបូនបកបូនបូនបើអូនបូនយើងប្រែថាឆ្អឹងអក្សរ C បូកឲ្យ ONE ទៅជាខអូនខូនខូនខអូនខូនខូនយើងប្រែថារៀងសាជីរៀងសាជីដែលយើងធ្លាប់ជួបនៅក្នុងពិធីខួបកំណើតគេតែងយកអាមុខរៀងសាជីនេះមកពាក់គេនៅក្នុងថ្ងៃខួបកំណើតថ្ងៃ Happy Birthday ហ្នឹងអូខេឥឡូវយើងទៅមើលការសិក្សាអំពីប្រយោគម្ដងអូខេ examples 1អូខេលេខ1 In human body we have 206 bones ជាយើងប្រែថានៅក្នុងរាងកាយមនុស្សយើងគឺមានឆ្អឹងចំនួន206ឆ្អឹងណា In human body we have 206 bones អូខេអញ្ចឹងនៅក្នុងរាងកាយមនុស្សយើងនឹងមានឆ្អឹងចំនួន206ឆ្អឹងទី2 she has acute she has acute cone on her birthday she has acute cone on her birthday ប្រែថានាងមានរាងសាជីស្អាតនៅថ្ងៃខួបកំណើតនាងបានន័យថានាងពាក់មុខរាងសាជីស្អាតនៅថ្ងៃខួបកំណើតរបស់នាងអូខេឥឡូវលោកគ្រូសង្ខេបមេរៀនឲ្យឡើងវិញអញ្ចឹងមេរៀនថ្ងៃនេះនៅក្នុងថ្នាក់ភាសាអង់គ្លេសមូលដ្ឋានយើងរៀនតែ2ពាក្យតែប៉ុណ្ណោះតែលោកគ្រូបន្ថែមឲ្យ3ពាក្យទៀតអញ្ចឹងអក្សរ ONE សំឡេងអូនដោយយើងបន្ថែមព្យញ្ជនៈនៅខាងដើមនៃពាក្យដូចជាពាក្យថាបើអូនបើអូនបូនបូនប្រែឆ្អឹងបូនឆ្អឹងខអូនខូនខូនយើងប្រែថារាងសាជីរាងសាជីរាងកោនអូខេឥឡូវយើងបន្ថែមពាក្យឲ្យបានន័យថាលោកគ្រូបន្ថែមឲ្យ3ពាក្យទៀតពាក្យទី1អក្សរ P H បូកឲ្យ ONE ទៅជាphone phone យើងប្រែថាទូរស័ព្ទអូខេអក្សរ DR DR បូកឲ្យ ONE ទៅជា drone អូខេ drone យើងប្រែថាយន្តហោះគ្មានមនុស្សបើកអូខេពាក្យទី3អក្សរ T អក្សរ ST ST បូកឲ្យ ONE ទៅជា stone stone យើងប្រែថាដុំថ្មstone ដុំថ្មអូខេអញ្ចឹងពាក្យដែលយើងរៀនទាំងអស់មានចំនួន5ពាក្យតែពាក្យជាគោលការណ៍ដែលយើងរៀននៅក្នុងថ្នាក់មូលដ្ឋាននេះគឺមានតែ2ពាក្យប៉ុណ្ណោះគឺពាក្យថាបើអូនបើអូនបូនបើអូនបូនមួយប្រែឆ្អឹងខអូនខូនមួយប្រែថារាងសាជីអញ្ចឹងពាក្យបន្ថែមមានដូចជា phone drone stone ណា phone ទូរស័ព្ទ drone យន្តហោះគ្មានមនុស្សបើក stone ដុំថ្មអូខេវីដេអូលោកគ្រូសូមបញ្ចប់តែត្រឹមប៉ុណ្ណេះសូមកូនទាំងអស់គ្នារងចាំតាមដានទស្សនា
នៅវីដេអូក្រោយៗទៀត អូខេ I want to say goodbye see you later